សមាជិកក្រុមកីឡាករជម្រើសជាតិកម្ពុជាបាទយើងសម្រាប់ការប្រកួតគល់មុខជាមួយនឹងឡាវបាទយើងឃើញថាថាបាទដូចជាដាក់ឈុតតូចលេងនេះបាទមានសឿនហេងបុនណារ៉េតបាទឆែស៊ីបាទមាននិមលមានធីមេងហួងបាទមានច័ន្ទវិស្នាបាទណាបាទហើយនៅផលរតនាអញ្ចឹងមកថាយើងឃើញថាតៃបាទតូចតូចហ្នឹងយើងឯនេះបាទដែរធ្វើការប្រកួតជាមួយនឹងបាទឡាវបាទដោយសារតែសមត្ថភាពឡាវក៏នៅមានកម្រិតដែលយើងអាចនឹងបាទលេងបានជាមួយនឹងឈុតតូចរបស់យើងបាទតូចហ្នឹងមិនតូចទាំងអស់ទេលេងគ្នាបាទណាបាទលេងគ្នាតែគាត់ថាមិនទាន់ពេញសាច់ 100% ទេសម្រាប់ជំនាញចិត្តកម្មជារបស់យើងពេញពេញចូលប្រឡងពេញសិនហើយចាប់តាមតួហើយបងប្អូនចាប់តាមប្រកួតហើយក៏មានស្នូលអ្នកថៃយ៉ាងកងរំពងពេលសម្ដែងអ្នកគ្រប់គ្រងពេញស្ដាមទៀតហើយបាទសម្រាប់ការប្រកួតជុំទី2បាទរបស់កម្ពុជារបស់យើងនេះបាទជុំទី2មានរង្វាន់សម្ដេចបាទមហាវណ្ណសម្បត្តិហ៊ុនម៉ាណែតបាទស៊ីវលីឆាឡែនឆ្នាំ2024ណាបាទអានេះមែនណាបាទយើងក៏លេងមកមើលបាទនៅក្នុងវិហុកលាឋានជាតិអូឡាំពិករបស់យើងឃើញថាមានការគ្រប់គ្រងច្រើនមែនទែនបាទរ៉ាប់រងសេវាដំបងពីបាទក្រុមជម្រើសជាតិឡាវបងប្អូនណាបាទសម្រាប់ពីកីឡាករលេខ12របស់ឡាវមកដំបងនេះគឺជាសំណាញ់បាត់ទៅហើយមកសំណាញ់បូនរបស់កម្ពុជាកីឡាករប៉ាសេនេះលើកមេបញ្ចុះល្អនៅចូលថ្នាក់បូនរបស់មលីបរោថ្នាក់ទីគីមេឡងទៅបញ្ចុះទៅបញ្ចុះសវេមកលើកមកថ្នាក់បញ្ចុះបាទលេងរោយកបានឆែស៊ីក្នុងនេះទីពីមេងហួងផ្នែកឡមកណារ៉េតបញ្ចុះថ្នាក់ល្អមែនទែនបាទអឺអឺមកណារ៉េតបានដែរបាទស្លាដូគឺបាទឡាវឡាវបាទបាទសវណ្ណលេខទី2សឿនហ្នឹងបតីនៅចំក្រៅដូចគ្នាសវណ្ណលេខទី2ឡាវឡាវគាត់ព្រមមកចូលថ្នាក់ល្អតែបញ្ជូនឲ្យវាសនាមកវាសនាផ្នែកល្អហើយរ៉ាប់រងសេវាដោយចាំងផារ៉ាថរណាស៊ីមកដល់មកផារ៉ាថរណាសេវាល្អមែនទែនបន្ទុកបាទកម្ពុជារបស់យើង6បាឡាវ2អូយបាទរតនាស៊ីសវ៉ាមកក្រោបទៀតបងប្អូនបាទល្អមែនទែនបាទរតនាបាទលេសវ៉ាលេចេញពីបាទរតនាបន្តរតនានេះទៅធ្ងន់ធ្ងន់បាទនេះលើកឲ្យស្ដាំបច្ចេកទេសអត់ចេញទេមកក្រោបនេះមួយទីត្រាវាឡូមែនទែនមកចេញក្រៅបាទចេញក្រៅបាត់ទៅហើយលេខទស្សនកម្មពុតបន្តមកណាបាទទូ8ទល់2ហើយសម្បត្តិទៅធ្ងន់ធ្ងន់មកចូលថ្នាក់មកវិញបាទថ្នាក់កែឲ្យណាស់ក៏ជាប់បានអូយសវ័យសម្រាប់ពីមេងហួងប៉ុន្តែយកអត់បានទេបាទមេងហួងបាទទស្សនកម្មបន្តសវ័យលេខចេញពីឡាវឡាវមកធ្ងន់ធ្ងន់មកចូលថ្នាក់បាទបាទលេខដេញមួយណាស់ហើយម
Amazing បាទធីមេងហួងមកផ្ដាច់ធ្ងន់ធ្ងន់មែនតើបងប្អូនបានណាស់កីឡាករវ័យក្មេងរបស់កម្ពុជាស្វាលេចេញពីធីមេងហួងទៅធ្ងន់ធ្ងន់មកចូលថ្នាក់បាទ Rapid អត់មានអ្នកជួយទេមែនណាបាទបាល់នេះខូចបាត់ទៅហើយពិន្ទុបានមកកម្ពុជា10-2សវាលេចេញពីធីមេងហួងបន្តមេងហួងមកទៅតែសំឡាញ់ដែរបាទសវាដូពីឡាវនេះមកចូលញ៉ាំសឿនហេងបាល់នេះអូយស្ទើរបន្តបោះដោយបច្ចេកទេសដោយច័ន្ទវាសនាបាទសវាលេចេញពីបាទច័ន្ទវាសនាច័ន្ទវាសនាទៅធ្ងន់ធ្ងន់មកចូលថ្នាក់លីប្រូបាននេះលើកឲ្យស្ដាំបច្ចេកទេសមកចូលថ្នាក់មេងហួងលើកឲ្យសឿនហេងចេញក្រៅបាត់ទៅហើយវាសឿនហេងស្វាលេកមកចូលថ្នាក់សឿនហេងបាននេះរ៉ាពីតមកគ្របមកជាប់បាំងសវេបានវិញបាត់ទីមេងហួងសឿនហេងបោះប៉ុន្តែអត់ទេអត់ចេញទេបាននេះមួយទៀតនេះជាប់បាំងហើយសវាលេចេញពីឡាវឡាវមកចូលថ្នល់ល្អមែនទែនបានណែលើកអាជីមេហូបាទមេហូបឲ្យល្អមែនទែនសពីបនអរិទ្ធអាយូបាញ់ទៅចូលលីប្រូយកបានបាននេះលើកឲ្យបាល់3ម៉ែត្រតែស្ទើរថ្នាក់កែឲ្យ3ម៉ែត្រវិញណាមកចូលថ្នល់ល្អមែនទែនបានលើកឲ្យជីមេងហូមកចេញក្រាំងបាត់ហើយបងមកក្រោយអត់ទេណេះដៃលើកឲ្យអូដល់ស្ដាំវាយជាប់បាំងសវេបានស្ដាំមួយទៀតមកចូលសវេអត់នៅសវាលេចេញពីសឿនហេងសឿនហេងទៅអត់ឆ្លងសំណាញ់ទេបាទសឿនហេងបាទសវាលេចេញពីបាឡាវឡាវមកធ្ងន់ធ្ងន់មកចូលថ្នាក់បាទរ៉ាពីតមកក្រុមនេះទៀតពេកបងអើយបាទបនរិទ្ធបាទទៀតពេកមកវាយអត់ឆ្លងទេបាទកីឡាករលេខ25បាទសវាលេចេញពីឡាវឡាវមកធ្ងន់ធ្ងន់មកចូលថ្នាក់សឿនហេងបាល់នេះអូហូអត់ទៅរួចទេបាទឥឡូវបន្ទូបាឡាវ10បាកម្ពុជា16ឡាវមកមួយទៀតធ្ងន់ធ្ងន់មកចូលថ្នាក់លីប្រូបាល់នេះឲ្យដុកអូស្ទើរទៀត
ជាប់បានមកក្រុមនេះបាទប្រេងមកយើងបាទសវាលឹកជិះពីកីឡាករលេខ25របស់កម្ពុជាបាទចូលថ្នាក់លីប្រូឡាវបាល់នេះលើកឲ្យស្ដាំបាទចូលសវេមិនដែរបាល់នេះយ៉ាងម៉េចចេះបាទបន្ទូបានមកកម្ពុជាបាទសវាលឹកតើឲ្យល្អណាស់បាទរ៉ាពីតបាឆ្កែណូមកក្រុមនេះបាទណាបាទដាច់ល្អមែនទែនមកសម្រាប់ឡាវបាទសវាលឹកចេញពីឡាវអមម៉ោណេះធ្ងន់ប៉ុន្តែបាល់នេះអត់ឆ្លងសំណាញ់ទេណាបាទបន្ទុកកម្ពុជារបស់យើងទៅដែរបងប្អូនបាទកម្ពុជារបស់យើង19បាឡាវ11ពីឈីមេងហួងមកទៅធ្ងន់ធ្ងន់ប៉ុន្តែអត់ឆ្លងសំណាញ់ដូចគ្នាបាទសវាលឹកចេញពីឡាវបាទជើកញ្ញាមលីបេរ៉ូគីមហាប់បាល់នេះបាទទាញដាច់ល្អមែនទេបាទពីមេងឡាយហើយសវាត្រៀមលើកចេញពីបាទកីឡាករលេខ20ច័ន្ទវាសនាសត្វតាជាយុវជនស្នងតំណែងហ្នឹងបាទច័ន្ទវាសនាបាទសម្រាប់ច័ន្ទវាសនាបាទចូលថ្នាក់ឡងមែនទែនបាទនេះលើកឲ្យស្អាតណាស់បាទចូលស្វេឆែស៊ីមកបាត់ហើយព្រឹងព្រឹងបាទសវាពីឡាវមកចូលកញ្ញាមឆែស៊ីបាល់នេះរ៉ាពីតបោះជាប់បាំងណែនហ្នឹងម្ដងបាទអត់ចេញទេបាទណាបាទបានចូលថ្នល់ល្អបាននេះអយូយបើសឿនហេងបើផ្ដាច់ល្អមែនទេបងប្អូនបើសវាលេចេញពីកម្ពុជារបស់យើងអូយបងមេងឡាយបើសេវាល្អមែនទេបាទមឿនមេងឡាយបាទសេវាល្អបងប្អូនក្រុមនេះបើសវាលេចេញពីមេងឡាយបន្តមេងឡាយបន្តទៅកាត់ល្អណាស់បើសវីរ៉ាពីតមកវិញមកចូលសវេជួយបានទេជួយបានទៅវិញបាទណាបាទទៅវិញមកវិញហើយមកវិញអើយមកចេញក្រៅបានហើយបងប្អូនបាទបន្ទូបានដល់កម្ពុជាបន្តបាទកម្ពុជា23បាទមកឡាវបាទ14ទៅឲ្យធ្ងន់ធ្ងន់មកចូលថ្នាក់បានណែលើកឲ្យណែខ្សែត្រង់បបែកបាំងទៅហើយបាទពិន្ទុ15ទល់23បាទសវាលើកមកពីឡាវចូលថ្នាក់ច័ន្ទវាសនាបានណែលើកឲ្យឈីមេងហួងមកជាប់បាំងកែបានទៅវិញល្អមែនទែនបានលើកឲ្យស្ដាំមួយទៀតមកចេញក្រៅបាត់ទៅហើយបាទឥឡូវនេះមកសិតផាញ់បានមកកម្ពុជាបាទ24ទល់នឹង15បងប្អូនបាទពីបនរិទ្ធចូលថ្នាក់លីប្រូបានលើកឲ្យស្ដាំណាអូយបាទទាញមកក្របនេះអូមែនទេបងប្អូនបាទលានេះបន្ទូ set point បានមកកម្ពុជារបស់យើងណាបាទណាបាទបន្ទូ16ទល់24មកចូលកញ្ញាសឿនហេងបាទលើកឲ្យសឿនហេងបាទដូច្នេះកម្ពុជាបាទទទួលជ័យក្នុង set ទី1ក្នុងលទ្ធផលបន្ទូបាទ25ទល់នឹង16បាទយកឈ្នះទៅលើក្រុមជម្រើសជាតិឡាវ